អរគុណព្រះជាម្ចាស់ដែលបានប្រទានទូលមកគុំធ្វើពិការនៃព្រះសព្ភាតីទូលមកគុំសូមអរគុណព្រះអង្គពិការនៅថ្ងៃនេះក្នុងនាមព្រះយេស៊ូវសូមសាច់គោឆ្អិនបន្តិចណាអូខេជនទាំងប្រុសស្រីសូមថ្វាយដៃអំណរយើងជាគ្រីស្ទានសូមថ្វាយពរសេរីរុងរឿងដល់ដល់នៅអកាសជានិច្ចត្រង់ជាព្រះអង្គជាយើងយាយចឹងផ្លាហ្នឹងឥឡូវមានលក់អស់ហែអានេះមានបបែតតនេះគឺមុតដាក់ផ្លាមុនហ្នឹងមែននេះតាមពិតយើងទិញហាយ1គីឡូអីចឹងហ្នឹងណាបានតើទៀតដល់មិញហើយបាទបាទបាទ
ើកាត់ពីហើយយ៉ាត់ឯងដាក់កាត់តសមកុនព្រះជាម្ចាស់ហើយតងគុំមកទីគុទៀវនេះខ្លាំងមកនាមព្រះយេស៊ូវអាមែន